ាស័យញាស័យហ្នឹងហើយបញ្ចុះអញ្ចឹងរួមបញ្ញាផ្សេងទៀតចឹងដាក់ជៀវណាព្រះអង្គផ្ពលកាយាហ្នឹងតាំងលើអាសនៈក៏បានលើឡានក៏បានដែរសម្រាប់អ្នកមានលុយណាបញ្ចុះឲ្យបញ្ញាតាំងបញ្ញាអស័យបញ្ញាអីទាំងអស់ណាបញ្ចុះឲ្យបញ្ញាអស័យបានប៉ុណ្ណឹងនៅសល់ប៉ុណ្ណឹងទៀតនឹងជាបញ្ញាហ្មងហើយនឹងស្លឹកនឹងមួយហ្នឹង2 4 6 8 10 12 13កាត់បាន3 10ណាទុកបញ្ចុះអ្នកដែលមកបញ្ចុះនឹងរួមបញ្ញាឲ្យផ្សេងផ្សេងហ្នឹងបាទបញ្ចុះបញ្ញាធម្មតាចិត្ត20មុខហ្នឹងផ្សេងតែបូកបញ្ញាអស័យហ្នឹងគឺចិត្តផ្សេងបងប្អូនដែលជឿលើលោកតាដើរប្រាក់ណាបាទឈប់ឡាយហើយរកតែបច្ច័យសម្រាប់តែមន្ទីរពេទ្យគុណធម៌អផាទេឆ្លាញ់ព្រះអង្គអញ្ចឹងជឿយកមកណាដើម្បីទុកគ្រប់បូជាចែកជូនញាតិញោមទាំងអស់ជូនពរទៅសុខចម្រើននេះ